ទស្សនិកជនជាទីគោរពនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះទីស្នាក់ការកណ្ដាលគ្រប់គ្រងគ្រោះទឹកចំនួននិងគ្រោះរាំងស្ងួតខេត្តបានឲ្យដឹងថាមនុស្សចំនួនជាង530,000នាក់ដែលរស់នៅក្នុងខេត្តជាងស៊ីភាគខាងកើតប្រទេសចិនទទួលរងផលប៉ះពាល់ដោយសារតែព្យុះភ្លៀងជាបន្តបន្ទាប់ទីស្នាក់ការកណ្ដាលគ្រប់គ្រងគ្រោះទឹកចំនួននិងគ្រោះរាំងស្ងួតខេត្តបានឲ្យដឹងនៅថ្ងៃច័ន្ទថាមានមនុស្សចំនួន 536,000 នាក់នៅក្នុងខេត្តសៀងស៊ីភាគខាងកើតប្រទេសចិនត្រូវបានរងផលប៉ះពាល់ដោយព្យុះភ្លៀងជាបន្តបន្ទាប់នេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃច័ន្ទទី8ខែឧសភាឆ្នាំ2023យោងតាមទីភ្នាក់ងារយកការកណ្ដាលបានឲ្យដឹងថាភ្លៀងធ្លាក់ខ្លាំងនិងទឹកចំនួនបានបង្ខំឲ្យមានការជម្រះមនុស្ស 16,000 នាក់នៅទូទាំងខេត្តសៀងស៊ីដែលបណ្ដាលឲ្យមានការខាត់បង់សេដ្ឋកិច្ចដោយផ្ទាល់ចំនួន670លានយន់ប្រហែល 56.9 លានដុល្លារអាមេរិកប៉ុន្តែដោយសារស្ថានភាពទឹកភ្លៀងបច្ចុប្បន្នបានធូរស្រាលទីស្នាក់ការកណ្ដាលបានសម្រេចចិត្តបញ្ចប់ការឆ្លើយតបជាបន្ទាន់កម្រិត4សម្រាប់ការគ្រប់គ្រងទឹកចំនួនចាប់ពីម៉ោង8យប់ថ្ងៃច័ន្ទតទៅទោះបីជាយ៉ាងណាក៏ដោយនាយកដ្ឋានពាក់ព័ន្ធត្រូវបានជំរុញឲ្យតាមដានយ៉ាងដិតដល់នៅការប្រែប្រួលអាកាសធាតុបន្តទៀតខណៈដែលខេត្តសៀងស៊ីនៅតែស្ថិតក្នុងរដូវទឹកជំនន់ដ៏ច្រើននៅឡើយ